ពីប្រកាមាននេះមាន2អស់លោកខ្លះមានខាងក្រៅឲ្យលហឹកតែខាងក្នុងឲ្យលហាមអត់មានអីទេគឺអត់មានសទ្ធាទេហ្មងនាំមកវត្តចេះអត់ទេបើទៅកាស៊ីណូទៅការធ្វើទានរបស់យើងនេះយើងឧទ្ទិសចំពោះព្រះសង្ឃមកជាអារម្មណ៍បើគុំដឹងថាមានព្រះសង្ឃច្រើនអង្គប្រហែលជាញាតិញោមមិនមកទេមែនទេញោមហ្នឹងហើយដោយសារទឹកចិត្តស្រឡាញ់ចេញពីបេះដូងអាណិតអាសូរដល់ព្រះសង្ឃនៅទីនេះដែលនៅចុងកាត់មាត់ញោមហើយមានការសិក្សារៀនសូត្រចឹងហើយបានជើញមកហើយការលះបង់តេយ្យទានតេយ្យធម៌ថវិកាចូលរួមទ្រទ្រង់ព្រះពុទ្ធសាសនានេះក៏មិនមែនចេះតែធ្វើទៅបានទេបើអ្នកខ្លះក៏មានប៉ុន្តែមិនមែនដូចញាតិញោមទេអាត្មាគិតថាញោមទាំងអស់គ្នានេះបើនិយាយពីលុយកាក់អីប្រហែលជាមានដល់អ្នកខ្លះទេណាមែនប៉ុន្តែញោមទាំងអស់គ្នាដែលមកនេះសត្វតែអ្នកមានពោមានសទ្ធាគឺមានខាងក្នុងនឹងហ្មងបងពីប្រកាមាននេះមាន2អស់លោកខ្លះមានខាងក្រៅឲ្យលហឹកតែខាងក្នុងឲ្យលហាមអត់មានអីទេគឺអត់មានសទ្ធាទេហ្មងនាំមកវត្តចេះអត់ទេបើទៅកាស៊ីណូទៅហ្នឹងហើយទៅកន្លែងផ្សេងផ្សេងអីទៅអបាយមុខអីណែតែអស់លោកខ្លះខាងក្រៅអត់ទេកាន់មិនសូវមានលុយកាក់អីទេប៉ុន្តែខាងក្នុងឲ្យលហាមអើខាងក្រៅឲ្យលហាមតែខាងក្នុងឲ្យលហឹកណែយ៉ាឲ្យលហឹកញ៉ែពីអូសបោសបាយហ្នឹងហើយហើយទឹកចិត្តពូជខ្មែរនេះណាមិនក្រទេជាមួយនឹងការធ្វើទៀនចំពោះព្រះសង្ឃបើថាអ្នកផ្សេងអីក្រៅពីព្រះសង្ឃអីដូចជាមិនប្រមាណទេតែបើចំពោះអ្នកបួសព្រះសង្ឃនេះគឺថាទឹកចិត្តជនជាតិខ្មែរយើងនេះគឺថាហ៊ានលះបង់និងហ៊ានលះបង់ហើយមិនក្រទេបើចំពោះអ្នកបួសនេះមួយគឺថាមិនក្រោលបាយមកវេចស្ដែកមកគួគឺតែងតែភ្ជាប់និស័យជាមួយនឹងការធ្វើទៀនណាញាតិញោមអត់ចេះក្រទេជាមួយការធ្វើទៀនប៉ុន្តែវាតើតែមានខាងក្នុងដែរហ្នឹងហើយខាងក្រៅអាចក្រប៉ុន្តែខាងក្នុងមិនក្រទេគឺទឹកចិត្តជ្រះថ្លាហ្នឹងហើយមិនមែនដូចបុរាណយើងថាទៀនសំណល់សិលទំនេរសមាធិខ្ញុំគេខន្តីតលច្រកមែនអញ្ចឹងឯងមែនទេញោមមែនទេទៀនសំណល់នឹងមានតែលសល់បានធ្វើទៀនប៉ិនញោមមិនតលសល់ទេមកនេះគឺមកមិនជាសបោសបាយប្រមាណទេសតកិច្ចពិភពលោកធ្លាក់ចុះផងប៉ិនតែជ្រះថ្លាណាណែទៀនសំណល់តលសល់បានធ្វើទៀនសិលទំនេរតលទំនេរបានកាន់សិលនិយាយចឹងចង់ប៉ះអ្នកខ្លះទៀតទៀនសំណល់សិលទំនេរសមាធិខ្ញុំគេអស់លោកខ្លះគាត់ទៅធ្វើសមាធិមិនតែចំពោះកុហកទេសម្បីតែបាបចិត្តអ្នកបួសខ្លះហ្នឹងទៅដើម្បីបានលេខឆ្នោតហ្នឹងយកមកប្រាប់ញាតិញោមអីចឹងអានឹងគឺជាសមាធិដើម្បី
បំរើអ្នកចង់បានកទុយលេខអីទៅទេអាហ្នឹងគេហៅថាសមាធិខ្ញុំគេខន្តីតលច្រតហ្នឹងមានន័យថាធ្វើអីគេមិនបានតែបើមានដូចគ្នាកម្លាំងប៉ិនគ្នាបើមិនអត់ធ្មត់ទេប៉ុន្តែដល់ពេលគេធំជាងគេមានជាងគេអស់ចាជាងទៅសង្ងំទៅថាហើយក៏និយាយថាគំតែខ្ញុំខន្តីទេតាមពិតក្នុងចិត្តហ្នឹងមិនអញ្ចឹងទេអាកន្លែងហ្នឹងដែលមិនស្មោះនឹងខ្លួនឯងចឹងបានបុរាណយើងថាគុំទៀនសំណល់គុំសិលទំនេរគុំសមាធិខ្ញុំគេគុំគុំខន្តីតលច្រកប៉ុន្តែញាតិញោមទាំងអស់គ្នាមកពីតាំងគោកមកពីបារាយកំពង់ធំនេះមិនចឹងទេអាត្មាគេថាញាតិញោមទាំងអស់ដែលជើញមកនេះគឺចេញពីបេះដូងធ្វើបុណ្យដោយទឹកចិត្តជ្រះថ្លាដើម្បីបន្តអាយុជីវិតព្រះពុទ្ធសាសនាហើយមកមិនលួចមកទៀតបបួលគេបបួលឯងមកហើយក្នុងព្រះធម៌ព្រះអង្គសម្ដែងអ្នកដែលកើតមកហ្នឹងសបោលុយអត់សបោញាតមកពីជាតិមុនលួចធ្វើបន់តែម្នាក់ឯងអត់បបួលគេអញ្ចឹងកើតមកអត់មានញាតិទេហើយមកក្រុមទៀតសបោញាតតែអត់មានលុយកន្លែងណាក៏គេស្គាល់ដែរអត់លុយមកពីជាតិមុនគាត់បបួលតែគេធ្វើបន់តែខ្លួនឯងដែលបានចាញ់ពីកប៉ៅទេហើយដល់ទី3ក្រុមទី3ហ្នឹងគឺថាសបោទាំងញាតសបោទាំងលុយមានន័យថាគាត់ចាញ់លុយខ្លួនឯងផងបបួលគេផងអញ្ចឹងញាតិញោមទាំងអស់គ្នាយកអាទី3ហ្នឹងណាឆ្លាតណាស់អ្នកកំពុងធំដល់ទី4អត់ទាំងញាតអត់ទាំងលុយមកពីជាតិមុនគាត់ខ្លួនឯងក៏មិនបានធ្វើបបួលគេក៏មិនបានបបួលអញ្ចឹងហេតុជាម៉េចផលអញ្ចឹងឯងមិនដែរមានផលណាដែលកើតឡើងដោយប្រះចាក់ហេតុទេអញ្ចឹងឯងគឺថាញោមសាងហេតុជាម៉េចផលនឹងទទួលបានបែបនោះអញ្ចឹងសូមអញ្ញាតញោមទាំងអស់គ្នាទទួលបាននៅបុណ្យកុសលហើយទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនទាំងបច្ចុប្បន្នទាំងបរិឡោកំបីឃ្លៀងឃ្លាតខ្លាចជាបការៈដតីឡាយហើយទីបំផុតសូមឲ្យបានត្រាស់ដឹងមគ្គផលរួចផុតចាក់ទុកកំបីឃ្លៀងឃ្លាតខ្លាចជាបការៈដតីឡាយសូមអនុមោទនា